ក្រន់តែនាំចេញបានល ਾਇ នឹងផ្លៃឈើវៀតណាមអាចរកចំណូលបានជាង5000លៀនដុល្លារអាមេរិកនៅ11ខែឆ្នាំនេះការនាំចេញផលិតផលកសិកម្មរបស់ប្រទេសវៀតណាមមានតម្លៃរាប់ពាន់លៀនដុល្លារអាមេរិកគណៈដីចិនសហរដ្ឋប្រជាណប្រជាធជប៉ុនគឺសត់សឹងតែជាទីផ្សារធំជាងគេរបស់ប្រទេសក្បែរខាងកម្ពុជាមនេះក្រន់តែការនាំចេញបន្លែនិងផ្លៃឈើនៅក្នុងរយៈពេល11ខែឆ្នាំនេះវៀតណាមអាចរកចំណូលបានជាង5000លៀនដុល្លារអាមេរិក ស្របពេលដែលការនាំចេញអង្ករវៀតណាមអាចរកចំណូលបានជាង4000លានដុល្លារអាមេរិកអីឡូវក្រុមការងារផ្សព្វផ្សាយឌីជីថលខេមរិកលំអិតដូចតទៅ បន្ទាយការនាំចេញបន្លែនិងផ្លែឈើវៀតណាមអាចរកចំណូលបានរហូតដល់ជាង5000លានដុល្លារនៅក្នុងរយៈពេល11ខែឆ្នាំនេះបានកើនឡើង75%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនក្នុងរយៈពេលដូចគ្នានេះប្រទេសក្បែរខាងកម្ពុជាមួយនេះបាននាំចេញអង្ករបាន78លានតោនកាត់ជាទឹកប្រាក់មានជាង4000លានដុល្លារកើនឡើង16%បើធៀបនឹងការនាំចេញក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុននេះបើតាមការគូសបញ្ជាក់ របារលោកស្រីផានធីថាងអនុរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មវៀតណាមដោយបានបញ្ថាំថាចិនសហរដ្ឋអាមេរិកនិងជប៉ុនគឺជាទីផ្សារដែលស្រូបទាញផលិតផលកសិកម្មរបស់វៀតណាមច្រើនជាងគេដោយការនាំចេញទៅប្រទេសទាំងនេះមានការកើនឡើង23% លោកដាងភុកខ្វៀនអគ្គលេខាធិការនៃសមាគមបន្លែនិងផ្លែឈើវៀតណាមបានចាត់ទុកឆ្នាំ2023គឺជាឆ្នាំដែលមានសន្ទុះខ្លាំងបំផុតសម្រាប់ការនាំចិញ្ចឹមផលិតផលកសិកម្មរបស់វៀតណាមជាពិសេសការនាំចិញ្ចឹមទូរ៉េនរបស់វៀតណាមទៅកាន់ប្រទេសចិនបានកើនឡើងដល់ទៅ762%យ៉ាងណាមិញអាញាធរវៀតណាមកំពុងជំរុញការចរចាជាមួយប្រទេសចិនដើម្បីនាំចិញ្ចឹមទូរ៉េន class A និងដងស្រោច តាមច្រកផ្លូវការបន្ថែមទៀតហើយប្រសិនបើมันមានបញ្ហាទីផ្សារទេនោះការនាំចិញ្ចផ្លែឈើនឹងបន្លែរបស់វៀតណាមអាចមានតម្លៃលើសពី6000លានដុល្លារក្នុងឆ្នាំ2024ខាងមុខលោកលេថាញ់ហាវអនុប្រធាននយោបាយគណភាពដំណើរការនឹងការអភិវឌ្ឍទីផ្សារវៀតណាមបានលើកឡើងថាបច្ចុប្បន្នចិនបានផ្ដល់អញ្ញាតបានបន្លែនិងផ្លែឈើចំនួន12ប្រភេទដល់វៀតណាមហើយរដ្ឋាភិបាលកុយចិនបានប្រកាសបញ្ជីឈ្មោះអាជីវកម្មកែច្នៃជលផលរបស់វៀតណាមចំនួន800សហគ្រាស អាយពួកគេមានសិទ្ធិនាំចេញផលិតផលនេសាទទៅកាន់ប្រទេសជិនព្រមទាំងបានអនុម័តលេខកូដផលិតផលសម្រាប់គ្រឹះស្ថានពេទ្យក្តាមរស់និងបង្កងព្រមទាំងផលិតផលជលផលជាច្រើនទៀតរួមសុទ្ធសាធក្លាសផងដែរ